អ្នកទាំងអស់គ្នាមកចេញខែអូនរាជបងប្អូនចានិយាយទៅនេះចាបានអូនរាជបានមួយខែថ្ងៃហ្នឹងហើយបងប្អូនទាំងអស់គ្នាអីគេ មុខមនុស្សធំ អូនរាជមកមនុស្សធំហ្មងហើយ អូមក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  មកមកអូយអ្នកទាំងអស់គ្នានេះបានអូនរាជចេញខែណាចាឥឡូវសុខភាពមកចៃអូនរាជទេ អឺនេះហើយទៅអរគុណប្រាប់ផាយ OK ព្រោះអត់ទុកយូរខ្លាច ទុកយូរទេ ខ្លាចពិបាកអញ្ចឹងណា ហ្នឹងហើយអត់អីគេកោយមកពីក្មេងតែមើលមួយក្មេងចោតអីវិញចានិយាយទៅអ្នកទាំងអស់គ្នានេះគេបានមួយខែណាចាអូនរាជសក់ញាក់សាច់សក់សក់បងប្អូនណាសក់ដាក់ចែម ខ្ញុំមុនខ្ញុំធ្វើយ៉ាង បានមួយខែអូយខ្លាចជាឪគេនេះថ្ងៃណាអត់បើកលុយចង្ហាត់ទេ អត់ទេ បិទទាំងអស់ក្នុង3សាខា នេះអស់ ចាស្មានតែគេលក់នោះខ្ញុំជីទៅមើលកន្លែងចង្ហាត់ អឺ អត់ដឹងថាមាន អ្នកអ្នកគេឈប់អស់ហើយ អូអឺមែន អត់ដឹង តែ ទេ ទេមកស្អីហើយដាក់សអូខេពូបងពូប្អូនប៉ាហ៎ អូខេ ទៅគាត់មកនេះគាត់យកមកហ្មងហ្នឹង ចេញខែអូនរៀនបងប្អូននេះមកមុខគេផងចាដូចមនុស្សចាស់អញ្ចឹងណាអ្នកនរគ្នាគ្នាជា feedback សលេជុតមុខឡាកម៉ងបងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខមុខមុនមុខខ្ទុះនិយាយទៅមុនខ្ទុះមុនអីអ្នកទាំងគ្នាមិនបាច់ភ័យមិនបាច់បារម្ភទេចាមកប្រើជាមួយសលេជុតមុខឡាកម៉ងគឺជួយព្យាបាលស្បែកមុខបងប្អូនបានស្អាតល្អខ្លាំងមែនទែនបងស្រីម្នាក់នេះគឺគាត់មុនខ្លាំងមែនទែនអ្នកទាំងគ្នាប៉ុន្តែតាំងពីគាត់បានប្រើជាមួយសលេជុតមុខគាត់ប្រើហើយគាត់ថត feedback ឲ្យមើលបងប្អូនទាំងគ្នាចាមុខគាត់អន់បន្តិចម្ដងបន្តិចម្ដងទាល់តែមុខគាត់ស្អាតហ្មងចឹងសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកមុខស្អាតចាកុំភ្លេចប្រើជាមួយនឹងសលេជុតមុខឡាកម៉ូទាំងអស់គ្នាបងប្អូនទាំងអស់គ្នាចាចៃទៅគូល្អប្រើសាហាវតែម្ដង។